ងត្បូងបានរាយការណ៍នៅព្រឹកថ្ងៃអាទិត្យទី13ខែធ្នូឆ្នាំ2020ថាអ្នកឆ្លងជំងឺ COVID-19 សរុប1030អ្នកទៀតត្រូវបានរកឃើញនៅក្នុងរយៈពេលពេញមួយថ្ងៃសៅរ៍ខណៈប្រទេសអាស៊ីខាងកើតមួយនេះកំពុងរឹតបន្តឹងវិធានការគម្លាតសុវត្ថិភាពប្រឈមមុខនឹងរលកទី3នៃជំងឺដកាច់សាហាវនេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters បើតាមអាជ្ញាធរសុខាភិបាលកូរ៉េខាងត្បូងនៅក្នុងចំណោមករណីឆ្លង COVID-19 ថ្មីថ្មីខាងលើនេះ1,200នាក់គឺជាករណីឆ្លងក្នុងសហគមន៍ក្រោយការបូកសរុបទិន្នន័យថ្មីថ្មីធ្វើឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅកូរ៉េខាងត្បូងកើនដល់42,761ករណីក្នុងនោះស្លាប់580នាក់និងជាសះស្បើយឡើងវិញជាង31,814នាក់ចំពោះករណីឆ្លង COVID-19 ថ្មីថ្មីនៅកូរ៉េខាងត្បូងនេះត្រូវបានគេមើលឃើញថា 70% បានកើតមាននៅរដ្ឋធានីសេអ៊ូលនិងតំបន់ជុំវិញកូរ៉េខាងត្បូងនៅក្នុងសប្តាហ៍នេះក៏បានប្រកាសដាក់ពង្រាយយោធាផងដែរនៅក្នុងទីក្រុងសេអ៊ូលដើម្បីគ្រប់គ្រងបុគ្គលិកសុខាភិបាលក្នុងការទប់ស្កាត់ការឆ្លងរាតត្បាត COVID-19 ខណៈមន្ទីរពេទ្យកុងតឺន័រត្រូវបានបង្កើនចំនួនដើម្បីត្រៀមទទួលអ្នកជំងឺដែលនឹងបន្តកើនឡើងថែមទៀតនេះបញ្ជាក់តាមការព្យាករណ៍គូបញ្ជាក់ថាបើតាមក្រមមន្ត្រីកូរ៉េខាងត្បូងការរឹតបន្តឹងវិធានការគម្លាតសុវត្ថិភាពនឹងត្រូវធ្វើឡើងដល់កម្រិតថ្នាក់ជាតិឬតម្រូវឲ្យមានវិធានការបិទប្រទេសបើសិនជាករណីឆ្លងនៅតែបន្តកើនឡើងកូរ៉េខាងត្បូងត្រូវបានគេរាយការណ៍ថាបានបញ្ជាទិញវ៉ាក់សាំង COVID-19 អភិវឌ្ឍដោយក្រុមហ៊ុនអាមេរិក Pfizer សហការជាមួយក្រុមហ៊ុនអាឡឺម៉ង់ BioNTech ចំនួន20លានដុសក្រុមហ៊ុន Moderna ចំនួន20លានដុសនិងក្រុមហ៊ុន AstraZeneca ចំនួន20លានដុសមិនតែប៉ុណ្ណោះកូរ៉េខាងត្បូងក៏ត្រៀមទិញវ៉ាក់សាំង4លានដុសទៀតពីក្រុមហ៊ុន Johnson & Johnson ផងដែរហើយដែលវ៉ាក់សាំងទាំងនេះគឺគ្រប់គ្រាន់ចាក់ជូនប្រជាជនរបស់ខ្លួន34លាននាក់នៃប្រជាជនសរុប 51.8 លាននាក់